អូខេឥឡូវខ្ញុំសូមបន្តទៅលើវីដេអូចំណុចមុនគឺយើងបានដោះស្រាយចំណុចករួចហើយណានេះគឺជាចម្លើយនៅក្នុងចំណុចកអ្នកនរអគ្នាអាចមើលបានហើយបន្តមកយើងបន្តចូលទៅក្នុងលំហាត់ខគេឲ្យយើងធ្វើអីសូសេសាច់ដែលសាច់ហ្នឹងគឺជាផលធៀបឬការប្រផលចែករវាងសត្វមួយនៅលើសត្វពីរជារៀងពេចកណិតនិងជាតម្រងត្រីកោណមាត្រ โอเคអញ្ចឹងយើងបន្តចូលទៅក្នុងពេចមួយថ្មីទៀតមកអូខេអញ្ចឹងខ្ញុំសូមឲ្យសរសេរដាក់ថាសំណួរខតអញ្ចឹងសំណួរខរបស់គេហ្នឹងគឺគេឲ្យយើងសរសេរបាទខ្ញុំមកទី1 ជាយើងសរសេរសត្វបាទសរសេរសត្វដែលសត្វហ្នឹងគឺជាផលធៀបរវាងសត្វមួយនៅលើសត្វពីរបាទគេឲ្យយើងសរសេរសត្វមួយហើយនឹងសត្វពីរហ្នឹងជាតម្រងពេជ្រកណិតខ្ញុំសរសេរជាតម្រងពេជ្រកណិតមុនណាបាទជាតម្រងពេជ្រកណិតតម្រង ពេកគណិតអឺអ្នកនាងនាងពិនិត្យមើលឲ្យតន់បាទសរសេរជាតម្រងពេកគណិតអ្នកនាងនាងគ្រាន់តែលើកយកបាទលើកយកនៅតម្រងរបស់យើងឯណាឥឡូវអ្នកនាងនាងមើលអំពីសัตว์មួយសិនមកបាទសัตว์មួយតើស្មើប៉ុន្មានហើយសัตว์ពីរស្មើនឹងប៉ុន្មានសัตว์មួយបើតាមយើងមើលទៅគេដាក់ថាយើងមានមានមកមានអី ស <smgli, yapa hermano> ូម <masino> ម <sum> ើលនៅត្រង់ចំណុចនេះណាបាទមានអ្នកអកគ្នាលើកទៅលើកដាក់ដីចំណាយរបស់ចំណុចទី2នៃចំណុចកគឺយើងមានសត្វមួយខ្ញុំសូមឲ្យសរសេរយកតែម្ដងណាគឺស្មើនឹង -2 ហើយបូកជាមួយនឹង 2e 2e ហើយនឹងសត្វទីបាទសត្វ2គឺ យើងដោះស្រាយហើយគឺរកឃើញស្មើនឹង -8 ហើយ -8 ឬ3ឬ 3i អូខេអញ្ចឹងនេះគឺជារលកផលនៃសំណួរកសំណួរកបន្តែករណីជាតម្រងពេកកណិតអញ្ចឹងយើងលើកយកសត្វ1ចែកសត្វ2មកបាទអញ្ចឹងយើងអាចដាក់ថាគេបានគេបានយើងលើកយកមកបាទទី1គេតិចបានសត្វ សត្វឬមិនស្មើនឹងសត្វ1ចែកឲ្យសត្វ2ស្មើសត្វ1របស់យើងគឺដក2ហើយបូកជាមួយនឹង 2e ទាំងអស់ហ្នឹងគឺចែកឲ្យបាទទាំងអស់ហ្នឹងគឺចែកឲ្យអមដក8នេះដក8ហើយដក8ឬ 3e ពីបែង បន្តមកយើងសរុបភីកយកនិងភីកបိုင်းជាមួយនឹង2ចោលទៅបាទបាទអ្នកនរអាចសរសេរសរុបជាមួយនឹងសញ្ញាដកទៀតក៏កាន់តែប្រសាឡើងទេឥឡូវខ្ញុំសូមមើលសរុបតែសញ្ញាតែនឹងពីគុណ2ទេអញ្ចឹងយើងអាចសរុបមកនៃគុណ2កន្លែងនេះយើងសរុប2 2វានៅសល់ដក1ដក i អឺសំដោះដក1បូក i ដក1បូក i ហើយទាំងអស់ហ្នឹងគឺចែកឲ្យបាទទាំងអស់ហ្នឹងគឺចែកឲ្យអឹម -4 -4 ឬ 3a -4 ឬ 3a អាភីបាយរឿងវែងតិចអឹមបន្ទាប់មកទៀតគឺយើងអាចអឹមចាប់មេគុណ -4 ជាកតារួមនៅក្នុងភីបាយយើងចាប់មេគុណផ្សេងយើងអាចសរសេរបានថាស្មើនឹងស្មើនឹងភី ភីយ anyway, like okay. ូកគឺដកដដែលពេលនៅភីបាយយើងចាប់អេមេគុណដក4ចេញមកដក4កតាអញ្ចឹងវានៅសល់1បូកជាមួយនឹងរឹស3អ៊ីនេះរឹស3អ៊ីភីយូកគឺដក1បូកជាមួយនឹងអ៊ីអូខេអញ្ចឹងនៅពេលដែលយើងបានប៉ុណ្្នឹងហើយអ្នកអរគនត្រូវតែធ្វើការគុណកន្សោមឆ្លាស់នៅភីបាយហ្នឹងគុណកន្សោមឆ្លាស់នៅភីបាយអញ្ចឹងយើងដាក់គុណតែម្ដងមក គុណកន្សោមឆ្លាស់នៅភីបាយយើងគុណយ៉ាងម៉េច?កន្សោមឆ្លាស់នៅភីបាយនេះអ្នកគ្នាមើលណាកន្សោមនៅក្នុងវងកោចភីបាយគឺយើងត្រូវគុណ1 -ឬ3ឬ 3e អញ្ចឹងភីយកក៏យើងត្រូវគុណជាមួយនឹង1 -ឬ3ឬ 3e នេះគ្នាអញ្ចឹងណាអូខេបន្ទាប់ពីយើងធ្វើការគុណអញ្ចឹងហើយយើងធ្វើការពលិទ្ធវាបន្តតមុខទៀតគឺវាត្រូវស្មើនឹងបាទស្មើនឹង ខ្ញុំគូរបាមួយឲ្យហើយសិនបាទគូរបាមួយវិញបន្តិចសិនមកយើងគុណពលិតភីកយោគសិនណាអូខេឥឡូវអ្នកនាងបងប្អូនធ្វើការគុណពលិតភីកយោគយើងគុណពលិតយ៉ាងម៉េចយោគអឺអានេះគឺជាកតាភីកយោគហើយនេះក៏ជាកតាភីកយោគដែរគុណគ្នាខ្ញុំដាក់ពងមកចោតនៅខាងមុខនេះបន្តិចបាទចឹងយើងគុណពលិតមកគឺបានដក1នេះយើងយោគអឺដក1នេះគុណជាមួយនឹង1គឺបានដក1 -1 គុណជាមួយនឹង- ឬ 3e គឺយើងបានបូកបាទយើងបានបូកឬ3ឬ 3e ហើយយើងយក e គុណនឹង1គឺបានបូក e យក1គុណនឹងដកឬ 3e ក៉ ਰੇ បានអឺដកឬ3 e ហើយលើកជាក៉ ਰੇ ចំណាយភីបែងកន្លែងនេះដោយសារមើលទៅវាហៀងច្អៀតគ្នាខ្ញុំសូមឲ្យអស់វាខាត់ចុះក្រោមបន្តិចកុំឲ្យមើលទៅច្អៀតគ្នាប្រហែល ប្រាប់មើលអូខេប៉ុណ្ណឹងចុះហើយអ្នកនាងអងគ្នាមើលភីបបိုင်းភីបបိုင်းគឺ -4 កតាត្រង់នេះវាចូលទៅក្នុងទម្រង1 +ឬ 3E គុណជាមួយនឹង1 -ឬ 3E អ្នកនាងអងគ្នាត្រូវតែចងចាំណាយើងសរសេរឲ្យកាត់ងាយស្រួលយល់នៅពេលដែលយើងមាន A + 3E បាទមានកតា A + 3E ហើយយើងធ្វើការគុណជាមួយនឹងកតា A - BE ន <rium> ៅពេលដែលយើងគុណកន្សោមឆ្លាស់បែបហ្នឹងនៅក្នុងកុំផ្លិចគឺវាស្មើនឹង a² + b² តាមពិតបើមិនសិនទេអ្នកអរគ្នាចង់ដឹងថាហេតុអីបានប៉ុណ្្នឹងគុណពលិទ្ធទៅឃើញអីអញ្ចឹងខ្ញុំបានខាងនេះគឺបាន 1² +ឬ 3² គឺខ្ញុំសុស័យដាក់3តែម្ដងមកអូខេអញ្ចឹងភីកយោគយើងបានប្រមាណសុំធ្វើការពលិទ្ធតទៀតស្មើនឹងភីកយោគទូទាត់មក អឹមត្រង់នេះគឺយើងបានដក Y នេះគឺដក1អញ្ចឹងដក1គុណនឹងដកឬ3គឺបានបូកឬ3អញ្ចឹងចម្លើយរបស់យើងនៅត្រង់ហ្នឹងគឺយើងអាចសរសេរបានដាក់ថាដក1ហើយបូកជាមួយនឹងឬ3អាហ្នឹងយើងទុកវាមួយដុំព្រោះវាជាផ្នែកផ្ផ្ទផ្នែកនិមិត្តនៅត្រង់នេះបាទនេះបូកឬ3 E គុណអានេះឬ3 E ប eh. ូក e អញ្ចឹងយើងចាប់ e ជាកត្តារួមទៅវាទៅជា1បូកឬ3ហើយទាំងអស់គុណនឹង e បាទទាំងអស់ហ្នឹងគុណជាមួយនឹង e ឯកតានេះមុតណាហើយចែកឲ្យភីបែកមកសូមមើលឲ្យຕ້ອນភីបែកតើភីបែកយើងស្មើនឹងប៉ុន្មានមិនវិបាកមួយយល់ទេកន្លែងនេះគឺឲ្យ 1² គឺ1 1 + 3បាន4 4គុណនឹង -4 បាន -15 -16 អូខេ -16 ហើយយើងធ្វើការបរិលិតបន្តទៀតមកគឺស្មើនឹងបានអឺមកដល់ចំណុចនេះអ្នកអរគ្នាត្រូវបំបែកផ្នែកពិតឲ្យបានផ្នែកពិតផ្នែកនិមិត្តឲ្យច្បាស់ជាផ្នែកនិមិត្តអញ្ចឹងយើងអឺធ្វើការទាញបានបែបនេះគឺកន្លែងនេះគឺដក1បូក3បូករឹស3នឹងនៅលើដក16អាហ្នឹង1អូខេខ្ញុំអាចសរសេរបានបែបហ្នឹង ចឹងបើសិននិយាយខ្ញុំចាប់សញ្ញាដកជាកតារួមមុនណាគឺវាបានដកវាទៅជាដកកតា1ដកឬ3វិញហើយចែកឲ្យដក16ហើយបានបូកជាមួយនឹងអានេះគឺកតា1បូកឬ3ទាំងអស់គូនឹង E ចែកឲ្យដក16យើងធ្វើការសរុបសញ្ញាដកជាកតាចោលភីកយកនៅភីកបိုင်းនៅផ្នែកពិតនេះ ដកចែកដកគឺបានបូកអញ្ចឹងយើងបាន1ដកឬ3នៅលើ16អានឹង1បាទ1ដកឬ3នៅលើ16ហ្នឹងគឺជាផ្នែកពិតហើយដក1បូកជាមួយនឹងឬ3នៅលើ16ហ្នឹងគឺជាផ្នែកនិមិត្តជាប់ E នេះអូខេអញ្ចឹងចំឡាយរបស់យើងដែលជាតម្រងពេជ្រកណិតហ្នឹងគឺយើងទៀងបានហើយណាយើងទៀងបានដូចនេះឲ្យគេ1មក ដើមស្្នេសដើមស្្នេសសัตว์បាទសัตว์ដែលជាផលធៀបរវាងសัตว์1និងសัตว์2ហ្នឹងគឺស្មើនឹងផ្នែកពិតគឺ1 -ឬ3ចែកឲ្យ16ហើយ- 1 +ឬ3នៅលើ16ហើយគុណនឹង e អូខេបន្ទាប់មកខ្ញុំសូមឲ្យគូប្រអប់ឲ្យ1អូខេ ប្រព័ប់ឲ្យមួយទៅនេះប៉ណ្ណឹងជាការស្រាច់ឯណាហើយយើងបន្តចូលទៅក្នុងករណីសំណួរខតដដែលប៉ុន្តែយើងចូលទៅក្នុងករណីមួយទៀតគេឲ្យយើងត្រូវសរសេរអឹមស័តហ្នឹងទៅជាតម្រងពេចកណិតវិញទៅជាតម្រងត្រីកោនមៀតអញ្ចឹងឡែកនេះគឺជាតម្រងពេចកណិតនេះបាទពេចកណិត ពេជ្រគណិតអូខេហើយយើងបន្តចូលទៅក្នុងចំណុចមួយទៀតខ្ញុំមូលមួយទៀតអូខេយើងសសៃសັດបាទសសៃសັດដាក់ហាជាតម្រងត្រីកาลមីតបាទជាតម្រងជាតម្រង ត្រីកោណមេតខ្ញុំសរសៃដាក់ជាលក្ខណៈនិមិត្តសញ្ញាកាត់បែបនេះបាទត្រីកោណមេតសញ្ញាត្រីកោណឲ្យដាក់មេតយូហ្មងអូខេងាយៗប៉ុន្តែដល់ពេលប្រឡងខ្ញុំសេកាត់ដូចខ្ញុំសេពេញទៅឥឡូវទាំងអស់គ្នាមកមើលសិនបាទមកមើលសិនតើសัตว์ហ្នឹងវាគឺជាអីសត្វហ្នឹងគឺជាផលធៀបរវាងសត្វមួយនៅលើសត្វពីរអញ្ចឹងបើវាជាតម្រងត្រីកោណមេតអ្នកនរគ្នា ត្រូវសរសេរបំរាបមកសិនគឺតកតងជាមួយនឹងអីគឺតកតងជាមួយនឹងចំណុចដែលជាតម្រងត្រីកោនមីតរបស់សត្វមួយនិងសត្វពីរឥឡូវយើងមានមានអីបង្ហាញប្រាប់គេមកបាទមានសត្វមួយជាតម្រងត្រីកោនមីតគឺខ្ញុំសូមមើលមើលប្រធានណាគឺយើងនៅក្នុងចំឡាយកហ្នឹងគឺយើងមាន2ឬការេនៃ2កតាក នៃមុំ3ផៃលើ4អូខេ3ផៃភាគ4ហើយបូកជាមួយនឹង e សេនេះនៃមុំ3ផៃនៅលើ4ហើយមួយទៀតនឹងសតបាទនឹងសត2ស្មើអីនេះនឹងសត2សត2នេះគឺស្មើនឹង16កតាកោ នៃមុំ4ផៃភាគ3 4ផៃភាគ3បូកជាមួយនឹង e សេនេះនៃមុំ4ផៃភាគ3ដូចគ្នាអូខេខ្ញុំសូមមើលតិចខែលោថាការចាំរបស់ខ្ញុំខុសអូខេត្រឹមត្រូវអីណាចម្លើយរបស់យើងមកអញ្ចឹងយើងធ្វើផលធៀបមកព្រោះគេចង់បានផលធៀបមិនអញ្ចឹងហ៎អញ្ចឹងយើងដាក់ថាគេបានបាទគេបាន គេបានអូខេគេបានមកសន្មើគេបានសัตว์ស្មាអីសัตว์សัตว์នេះគឺជាផលធៀបរវាងសัตว์មួយនៅលើសัตว์ពីរបាទសัตว์មួយនៅលើសัตว์ពីរតាមប្រម្មុនផលចែកនៃកំភ្លេចតម្រងត្រីកោលមីតគឺវាត្រូវស្មើនឹងអីគេវាស្មើនឹង model របស់កំផ្លិចទី1ចែកឲ្យ model របស់កំផ្លិចទី2គៀបកោនៃមុំមុំរបស់កំផ្លិចទី1បាទខ្ញុំប្រើតេតា1ដកតេតា2បូកជាមួយនឹង e នេះនៃមុំតេតា1ដកតេតា2បတ်គៀបមកវិញ ហើយយើងធ្វើការចំនោះចូលតែម្ដងមកគឺស្មើនឹងប៉ុន្មានអ1ស្មើប៉ុន្មានអ1នេះអ1នេះនេះអ1អメគុណគេហ្នឹងគឺ2រឹស2បាទ2រឹស2នៅភីកយកមកអូខេយើងដាក់អ2រឹស2មក2រឹសក៉ារ៉េនៃ2ចែកឲ្យ16អូខេព្រូម៉ូឌែលរបស់ស័ត2គឺ16ហើយយើងបើកគៀប គនជាមួយនឹងកោសនៃមុំមែនតើតាមួយតើតាមួយ3ផៃឬ4បាទ3ផៃឬ4អញ្ចឹងយើងដាក់មក3ផៃលើ4 - 4ផៃនៅលើ3ហើយបូកជាមួយនឹងអ៊ីស៊ីននៃមុំមែន3ផៃពី4 - 4ផៃលើ3ដូចគ្នា កៅហើយន yeah. okay. wow. <tips> ិសិនហ្ន <Favorite prince> ឹងគឺទំនិញតំងវិញដូចគ្នាអញ្ចឹងណាអូខេហើយយើងបិទគៀបមកវិញបន្ទាប់មកទៀតយើងទូទាត់មុំរបស់ស៊ីនហើយនឹងកោសហ្នឹងតើបាទទូទាត់មុំរបស់ស៊ីនហើយនឹងកោសហ្នឹងតើជាការស្រាច់ហើយឥឡូវខ្ញុំសូមសរសេរបែបនេះមកគឺយើងអាចទាញបានស្មើនឹងអីសំរួលបាទធ្វើការសំរួលនៅត្រង់នេះ2ឬ2នៅលើ16 ខ្ញុំនិយាយមួយមួយស្ដាប់ឲ្យតាន់ປີលើ16យើងស្រួលពីរភីយកនិងពីរភីបាយចោលទៅនៅសល់តែភីយកគឺនៅសល់ឫ2ភីបាយនៅសល់8បាទភីយកគឺបានឫ2ភីបាយគឺនៅសល់5 8កតាគៀបកោសនៃមុំអឺនៅត្រង់នេះអ្នកទាំងអស់គ្នាត្រូវមើលឲ្យតាន់គឺយើងត្រូវយកមុំហ្នឹងទូតគ្នាបាទទូតគ្នាអញ្ចឹង យ <disgust>, ើងដកគ្នាបានរੂស្ត្រាតៃភីបាញ់រួមតៃភីបាញ់អានេះ4អានេះ3អញ្ចឹងយើងត្រូវកំណត់ភីបាញ់រួមគឺយក10 12បាទភីបាញ់រួម12អញ្ចឹងយើងបាន9 π គុណខ្វៃគ្នាដក16 π ទាំងអស់នឹងចែកឲ្យ10 12ហើយបូកជាមួយនឹង e សេនេះនៃមុំហ្នឹងនៃមុំ9 π -10 6 π โอเคទាំងអស់នឹងចែកឲ្យ10 12បិទគៀបមកវិញបន្ទាប់មកយើងទូទាត់បន្តទៀតទៅโอเคយើងទេចបានឬ2នៅលើ8គៀបកោសនៃមុំប៉ុន្មានអឺមយើងទូទាត់ភីកយកណាភីបាយរួមឲ្យ9 π - 6 π អ uh, ាសំតុលអ <T |ar|> - 16 π វានៅសល់- 7 π នៅលើ12យើងទាញបានថា- 7 π ភាគ12ហើយបូកជាមួយនឹង e sin នៃមុំ- 7 π នៅលើ12អូខេ អញ្ចឹងអមករណីនេះយើងគូតែរស្មីវាຕົកប៉ុណ្ណឹងហ្នឹងទៅណាយើងសន្សេវាជាទម្រង់ត្រីកោណមិត្តយើងសន្សេត្រឹមប៉ុណ្ណឹងបានហើយយើងកុំពលាតកាលណាយើងប្រើកណីមុំផ្ទុយកោសនៃបុំដក α ស្មើនឹងកោស α ដល់ពេល sin នៃដកមុំ α វាស្មើនឹង -sin α វាទៅជាវិគុណរបស់ e ហ្នឹងអវិជ្ជមានគឺវាអត់ចូលទៅក្នុងទម្រង់ត្រីកោណមិត្តទេអញ្ចឹងយើងគូតែរស្មីវាប៉ុណ្ណឹងចុះបាទខ្ញុំសុំឆ្លើយដូចនេះឲ្យមួយ ដូចនេះយើងទាញបានសត្វដែលជាតម្រងត្រីកោណមេនឹងគឺរឹសការេនៃ2លើ8បាទរឹសការេនៃ2លើ8គៀបគុណជាមួយនឹងកតាកោសនៃមុំ -7 ផៃភី12ហើយបូកជាមួយនឹង e sin នៃមុំ -7 ផៃ ពី12ហើយអមខ្ញុំអត់បដូរមុំទេដោយសារអីសំណួរដែលមុំតកតងជាមួយនឹង7ផៃលេខ12ហ្នឹងវាតកតងជាមួយនឹងសំណួរបន្តនៅក្នុងករណីគោបាទនៅក្នុងករណីគោអញ្ចឹងខ្ញុំអត់សរសេរបំលែងទៅជាមុំវិជ្ជមានទេណាព្រោះថាវាຕົកប៉ុណ្ណឹងហ្នឹងទៅហើយយើងបន្តទៅមើលចម្លើយករណីមួយទៀតបងប្អូនក្នុងអមសំណួរបន្តគឺសំណួរគោហ៎អូខេ ឥឡូវខ្ញុំសូមទៅបើកមើលទំព័រដើមវិញបន្តិចសិនដើម្បីមើលទៅលើសំណួរគោអូខេមកសំណួរគោរបស់យើងនៅត្រង់នេះនេះសំណួរគោរបស់យើងគេឲ្យយើងទីងរោគតម្លៃតម្លៃរបស់កោសនៃមុំ7ផៃលេខ12អញ្ចឹងវាវាវាស្តៀងស្តៀងមែនទេស្តៀងស្តៀងតនឹងសំណួរខអញ្ចឹងបាទខ្ញុំអត់អត់ប្រែប្រួលអត់បំលែង ទៅវិញចឹងកន្លែងនេះគឺយើងអាចបច្ចាក់ប្រាប់គេបានថានេះជាគេជាទម្រងត្រីកោនមៀតបាទជាទម្រងត្រីកោនមៀតជាទម្រងត្រីកោនមៀតអូខេជាទម្រងត្រីកោនមៀតបាក់ខាន់នេះដាក់បើកប្រព័ន្ធចោតបិទប្រព័ន្ធចោតមកបាននេះ ហើយខ្ញុំសូមបន្តចូលទៅក្នុងសំណួរចុងក្រោយបាទសំណួរចុងក្រោយគឺជាសំណួរគោហើយសំណួរគោគេចង់បានអីយើងឆ្លើយនឹងមកណាអូខេសំណួរគោគេចង់បានអីសុំមើលសំណួរបន្តិចគេឲ្យយើងទាញរោគតម្លៃមិនមែនដោះស្រាយទាញរោគតាបាទទាញរោគតម្លៃ ទីរូបតម្លៃកូសិនីសនៃមុំ7ផៃភាគ12និងស៊ីននៃមុំ7ផៃភាគ12មកឥឡូវយើងចាប់ដើមមើលទៅលើបម្រាប់ដែលជាចម្លើយដែលយើងទាញបាននៅក្នុងសម្ងួរកហើយនិងសម្ងួរខជាដើម អ um, well. right. so <this> ឹមដូចជាអានេះចាំមកតែសំនួរខទេឥឡូវខ្ញុំសូមទាញយកតាមតំណាក់តំណងយើងមាននេះវាមានអីយើងមានមានដូចជាស័តរបស់យើងនេះយើងសរសេរជាតម្រងពេចកណិតមកមុនមកណាអឹមតម្រងពេចកណិតដែលយើងទាញបានស័តគឺស្មើនឹង1 -ឬ3ចែកឲ្យ16អេអូខេ16ហើយយើងដក 1អឹមបូកឬ3ចែកឲ្យ16 * e នេះគឺជាចម្លើយអឹមខប៉ុន្តែវាជាករណីតម្រងបាទគេដែលយើងសរសេរវាជាតម្រងពេជ្រកណិតនោះហើយនឹងមួយទៀតយើងត្រូវសរសេរវាជាតម្រងត្រីកោណមិតយើងទាញបានហើយបាទនៅក្នុងចម្លើយមុននឹងបន្តិចហ្នឹងនឹងនឹង សតមួយទៀតគឺស្មើនឹងដូចជាឬស2លើ2ឬស2លើ8ហ៎បាទឬ2នៅលើ8កត្តាកោសកោសនេះនិមុំ -7 ផៃនៅលើ12ហើយបូកជាមួយនឹង e sin នៃមុំអឺមយើងអាចពេញបាននៅត្រង់នេះគឺ -7 ផៃភី 12នេះគ្នាហើយបတ်គ្នាមកវិញបន្ទាប់មកអ្នកនរគ្នាត្រូវគុណគុណបញ្ចូលមកនេះគុណគុណបញ្ចូលមកមេគុណរបស់សត្វហ្នឹងគឺយើងគុណចូលទៅគេអាចទិញបានតាមនាំឲ្យសត្វហ្នឹងស្មើអីនេះនាំឲ្យសត្វហ្នឹងគឺវាស្មើនឹងឬ2លឺ8គុណជាមួយនឹងកោសនេះ នៃបុំ- 7អឹមសុំបញ្ជាក់បន្តិចអ្នកនាងអាចប្រាប្រាស់ករណីមុំផ្ទុយបាទគឺយើងមានករណីកោសនៃមុំ- α គឺស្មើនឹងកោសនៃមុំ α កោសនៃមុំ- α គឺស្មើនឹងមុំកោស α ហើយ sin នេះនៃមុំ- α គឺវាស្មើនឹង- sin នេះនៃមុំ α អឹមរូប9នេះគឺជារូប9កាលពីឆ្នាំទី11 សង្ឃឹមថាអ្នកអរគារនៅចងចាំអំពីតម្លៃហ្នឹងអញ្ចឹងយើងបម្លែងកលៃនេះឲ្យហើយតែម្ដងទៅណានេះកលៃមុំនៃកោសដក7ផៃលើ12ហ្នឹងបើតាមរូបមន្តយើងកោសដក α គឺស្មើនឹងកោស α អញ្ចឹងកលៃនេះកោសនៃមុំដក7ផៃលើ12ហ្នឹងគឺយើងអាចសរសេរថាស្មើនឹងកោសនៃមុំ7ផៃភាគ12វិញបាទ7ផៃភាគ12វិញ ហើយយើងធ្វើការបំលែងអានេះមួយទៀតនេះស៊ីននៃមុំដកអាល់ហ្វានេះយើងតាងតាមរូបមន្តនេះគឺស្មើដកស៊ីនអាល់ហ្វាអាល់ហ្វាយឹងគឺ7ផៃភាគ12ហើយយើងគុណជាមួយនឹងមេគុណនេះគឺយើងទៀងបាទដកឬក៉ារ៉េនៃ2ចែកឲ្យ8គុណជាមួយនឹងស៊ីននេះនៃមុំ7ផៃភាគ12អូខេ អាយគុណនឹងអ៊ីកុំភ្លេចគុណនឹងអ៊ីអូខេគុណនឹងអ៊ីខ្ញុំសូមដាក់អ៊ីនៅចន្លោះលេខនេះតិចលេខសរសេរមិញមកអញ្ចឹងអ៊ីនៅនេះដល់ពេលហ្នឹងយើងធ្វើការបំបាទធ្វើការបំផ្នែកពិតឲ្យស្មើនឹងផ្នែកពិតផ្នែកនិមិត្តឲ្យស្មើជាមួយនឹងផ្នែកនិមិត្តអញ្ចឹងផ្នែកពិតមួយណានេះអាចចប់អ៊ីហ្នឹងគឺជាផ្នែកពិតហើយយើងឲ្យផ្នែកពិតស្មើផ្នែកពិតនេះនេះផ្នែកពិតដែរអញ្ចឹងគេបាន បាទគេបានគេបានទី1គឺអីស้มសរសៃចេះចុះបាទគេបានគេបានអីទី1គឺទាញបានអឺឬការេនៃ2ចែកឲ្យ8ហ្នឹងគុណជាមួយនឹងកោសនៃមុំ7ផៃភាគ12 បាទ7ផៃភាគ12ហ្នឹងគឺវាត្រូវស្មើនឹងប្រហែលវាត្រូវស្មើនឹងបាទវាត្រូវស្មើនឹង1 -ឬ3នៅលើ16ហើយសូមបញ្ចូលម្ដងទៀតហេតុអីបានបានប្រហ្នឹងអ្នកអរគនត្រូវចាំណាផ្នែកពិតគឺអត់ជាប់អ៊ីទេនេះឬ2លើ8ក៏នឹងកោសនៃមុំ7ផៃលើ12នោះអត់មានអ៊ីទេ អញ្ចឹងផ្នែកពិតឲ្យស្មើផ្នែកពិតពោលវាជាកំផ្លិចតមួយស្ដាត់ដូចគ្នាតោះណាស្ដាត់ដូចតែគ្នាអញ្ចឹងយើងឲ្យផ្នែកពិតស្មើផ្នែកពិតមកអញ្ចឹងមានន័យថា2ឬប្រឹស2នៅលើ8គុណកោសនៃមុំ7ផៃលើ12ស្មើនឹង1 -ឬ3លើ16ហើយយើងទាញរូបមកបាទយើងទាញរូបមកយើងទាញរូបកោសនៃមុំកោសនៃមុំអឺមកោសនៃមុំ7ផៃ ភី12គឺវាត្រូវស្មើនឹងប្អូនធ្វើការបោះនេះមេគុណរបស់កោសនឹងត្រូវអង្គទី2ទៅអញ្ចឹង8ភី8នេះហើយនឹង16នេះយើងសម្រួលឲ្យហើយសិនមកអញ្ចឹងមេគុណអានេះសម្រួលនឹង8សល់តៃរឹស2ភីយកដល់ពេល16នេះយើងសម្រួលនឹងរឹស2វានៅសំដោះសម្រួលនឹង8វានៅសល់2អញ្ចឹងគេតែងបាន1ដករឹស3ចែកឲ្យ ឬក្រេនៃ2យើងដាក់ថា2ឬ2ក៏បានដែរបាទ2ឬ2ហើយធ្វើការសរុបមួយទាំងហោចុងក្រោយគឺយើងអាចគុណបាទធ្វើការបំផាត់រ៉ាឌីកាល់ពិភាកបៃនេះពិភាក2ហ្នឹងវាមានឬ2មានឬ2អញ្ចឹងយើងត្រូវគុណពិភាកហ្នឹងនឹងឬ2បន្ថែមទៀតទៅអញ្ចឹងកាលណាយើងគុណឬ2ថែមទៀតពិភាកនេះបាន2គុណ2បាន4ដោយសារឬ2គុណឬ2បាន បាន2 <coughs> * 2 <coughs> = 4អញ្ច uh, ឹងភីកយកកគុណនឹងឫស2ហើយដកឫស3នេះក៏គុណនឹងឫស2អញ្ចឹងយើងតែងបានភីកយកស្មើនឹងឫសក៉ារ៉េនៃ2 -ឫស6ហើយទាំងអស់ហ្នឹងចែកជាមួយនឹង4ហើយមួយទៀតបាទផ្នែកនិមិត្ត2នៅលើឫសក៉ារ៉េ2នៅលើ8គុណជាមួយនឹងសេននេះ នៃមុំ7ផៃភាគ12ស្មើមាណបងមើលឲ្យតាន់កន្លែងនេះគឺមីគុណវាមានដកដូចគ្នានេះឃើញទេមីគុណវាមានដកដូចគ្នាអញ្ចឹងមីគុណមានដូចគ្នាយើងអត់ចាំបាច់យកសញ្ញាដកមកទៀតទេយើងយកតើរឹស2លើ8គុណនឹងស៊ីននៃមុំ7ផៃលេខ2កុំយកអ៊ីមកទៀតណាមកយកអ៊ីមកទេគេបំពេញតែមីគុណនេះអញ្ចឹង ចំនួននឹងគឺស្មើនឹងនេះកន្សោមលេខ1 +ឬ3នៅលើ16អត់ចាំបាច់យកសញ្ញាដកមកទេណាសូមបញ្ជាក់អញ្ចឹងយើងទៀងបានស្មើនឹង1 +ឬ3ភាគ16ហើយយើងទៀងរកតម្លៃ sin ទៅណាអូខេទៀងរកតម្លៃ sin sin នៃមុំ7 π ភាគ12ហ្នឹងគឺវាត្រូវស្មើនឹង1 +ឬ3 ចែកឲ្យ2ឬ2ហើយយើងគុណកន្សោមឆ្លាស់នៅភីបိုင်းជាមួយនឹងឬ2និងភីយកឬ2ដែរមកវាបានចម្លើយស្ដៀងគ្នាគឺឬ2 +ឬប៉ៃអរឬ6ចែកឲ្យ4អូខេចម្លើយរបស់យើងទាញបានជាការស្្រាច់ប៉ុណ្ណឹងសង្ឃឹមថាអ្នកអរគ្នាមើលតរស្ដាប់តរដូច្នេះគេទាញបាន កោសនឹងមុំ7ផៃភី12ស្មើនឹងប្រមាណឬក៉ារ៉េ2ដកឬក៉ារ៉េ6ចែកឲ្យ4ហ្នឹងគឺកោសដល់ពេលស៊ីននៃមុំ7ផៃភី12ត្រូវស្មើនឹងឬក៉ារ៉េនៃ2បូកឬក៉ារ៉េនៃ6 ចែកឲ្យ4ដូចគ្នាសង្ឃឹមថាអ្នកនរគ្នាមើលតន់ស្ដាប់តន់ណាអេវ៉ាំងលំហាត់ទី1រំងទី1នៅក្នុងលីមកំផ្លិចហ្នឹងគឺត្រូវបានបញ្ចប់ត្រឹមប៉ុណ្្នឹងហើយណាអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយទៀតតេកតងជាមួយនឹងរំងទី2អូខេបាយបាយ